អ៊ុយក្រែនប្រាប់ពីទាហានរុស្ស៊ីស្លាប់នៅសមរភូមិកាន់ឡើងជាង 90,000 នាក់កងទ័ពអ៊ុយក្រែនបានអះអាងថាការវាយប្រយុទ្ធគ្នានៅក្នុងរយៈពេល24ម៉ោងកន្លងមកនេះទាហានរុស្ស៊ីបានបាត់បង់ជីវិតចំនួន540នាក់ហើយជាមួយនឹងតួលេខថ្មីនេះបានធ្វើឲ្យក្រុងមូស្គូបាត់បង់ទាហានកាន់ឡើងជិត 92,000 នាក់សារព័ត៌មាន Ukrinform បានចេញផ្សាយកាលពីថ្ងៃច័ន្ទទី5ខែធ្នូថាអគ្គស្នងការកងទ័ពអ៊ុយក្រែនបានបង្ហោះនៅលើបណ្ដាញសង្គម Facebook ថារុស្ស៊ីបានបាត់បង់កងទ័ពកាន់ឡើងរហូតដល់ 91,690 នាក់ចាប់តាំងពីការផ្ទុះសង្គ្រាមនៅថ្ងៃទី24ខែកុម្ភៈរហូតមកដល់ថ្ងៃទី5ខែធ្នូឆ្នាំ2022រាជទាហានរុស្ស៊ីបានរងគ្រោះថ្នាក់ខ្លាំងនៅលើសមរភូមិលីម៉ាត់និងម៉ាក់ម៉ូតប្រភពព័ត៌មានដដែលបានបន្តថាក្រៅពីការបាត់បង់កម្លាំងទាហានប្រយុទ្ធនោះរុស្ស៊ីក៏បានរងការខូចខាតគ្រឿងយុទ្ធភ័ក្រមានតម្លៃរាប់ពាន់លានដុល្លារសហរដ្ឋអាមេរិកដែលសារកងទ័ពអ៊ុយក្រែនបាញ់កំទេចរួមមានយន្តហោះចម្បាំងចំនួន281គ្រឿងអូតូមភេកជ្ជៈចំនួន264គ្រឿងនាវាចម្បាំងតូចធំចំនួន16គ្រឿងរថក្រោះចំនួន2924គ្រឿងរថពាដែកចំនួន5900គ្រឿងប្រព័ន្ធការពារផ្លោងចំនួន1914គ្រឿងប្រព័ន្ធបាញ់គ្រាប់រ៉ុកកែតចម្រុះចំនួន395គ្រឿងប្រព័ន្ធប្រឆាំងនឹងយន្តហោះចម្បាំងចំនួន211គ្រឿងដ្រូនចំនួន1582គ្រឿងរថយន្តយោធានិងរថយន្តដឹកប្រេងឥន្ធនៈចំនួន4497គ្រឿងព្រមទាំងគ្រឿងសឹកជាច្រើនទៀតទោះជាយ៉ាងណាគេនៅមិនទាន់មានរបាយការណ៍ជាក់លាក់ណាមួយបញ្ជាក់អំពីតួលេខពិតប្រាកដពីប្រភពឯករាជ្យណាមួយនៅឡើយតួលេខខាងលើនេះគ្រាន់តែបានចេញផ្សាយដោយភាគីអ៊ុយក្រែនតែប៉ុណ្ណោះដែលឡែកភាគីរុស្ស៊ីវិញមិនបានបញ្ជាក់នោះទេជុំវិញការបាត់បង់ទាហានរបស់ខ្លួននៅលើសមរភូមិក្រោមហេតុផលជាការងារសម្ងាត់របស់ជាតិលើពីនេះក្រុងមូស្គូថែមទាំងបានហាមឃាត់ដល់ប្រជាជនរបស់ខ្លួននិយាយជាសាធារណៈជុំវិញសកម្មភាពពាក់ព័ន្ធនឹងកងទ័ពរួមទាំងការកេណ្ឌទ័ពសិលធម៌របស់កងទ័ពស្ថានភាពកងទ័ពជាដើមសូម្បីតែសមាជិករបស់កងទ័ពណាម្នាក់ប្រព្រឹត្តខុសក៏មិនអនុញ្ញាតឲ្យនិយាយនោះដែរដោយរុស្ស៊ីចាត់ទុកជាកិច្ចការសម្ងាត់របស់ជាតិน้ำเลียบคุณภาพละอบพดโอ้ยการเสิร์ฟพร้อมปัวพลีซอสอาร์ตโดนเจ็ดได้ไล่ลูกร้อยออสตินรัฐมนตรีกระทรวงการปิจิตสหรัฐอเมริกบานอ้างอังกาบิแค่มนทาติฮินรูซีประหารดับเมอร์เนบานสลับหนึ่งรงรูปบัวในเลิศสมรภูมิระบบอุยแกรนจำในกองตัวกาปีตักใดระบบอุยแกรนกบานร่องครัวประหารประหารขณีนี้ได้ลูกไม่ใครโลปอลอยะទីប្រឹក្សារបស់ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានបង្ហាញអំពីការធ្វើបច្ចុប្បន្នភាពនៃចំនួនកងទ័ពរបស់ក្រុងគៀវបាត់បង់ជីវិតជាលើកទី1ចាប់តាំងពីចុងខែសីហាខណៈនោះមេទ័ពកម្ពុជាអ៊ុយក្រែនបានអះអាងថា
កងទ័ពរបស់ខ្លួនជិត 9,000 នាក់បានបាត់បង់ជីវិតលោកទីប្រឹក្សារបស់ប្រធានាធិបតីអ៊ុយក្រែនរូបនេះកាលពីថ្ងៃប្រហោះទី2ខែធ្នូបានប្រាប់ដល់បណ្ដាញទូរទស្សន៍របស់អ៊ុយក្រែន Channel 24 ថាយើងមានទួលេខជាផ្លូវការពីអគ្គសេនាធិការកងទ័ពអ៊ុយក្រែននិងទួលេខពីមេទ័ពកម្ពុជាអំពីចំនួនកម្លាំងការពារទឹកដីចន្លោះពី 125,000 នាក់ទៅ 13,000 នាក់បានបាត់បង់ជីវិតចាប់តាំងពីការផ្ទុះសង្គ្រាមរបស់រុស្ស៊ីរហូតមកដល់ពេលនេះយើងនិយាយជាចំហអំពីចំនួនកងទ័ពរបស់យើងបានស្លាប់ប៉ុន្តែចំនួនកងទ័ពរងរបួសពិតជាច្រើនជាងកងទ័ពដែលបានស្លាប់លោកពូដយ៉ាបានបន្ថែមថាលោកប្រធានាធិបតីសេឡិនស្គីនឹងប្រកាសទួលេខផ្លូវការជាសាធារណៈខណៈពេលវេលាត្រឹមត្រូវណាមួយចូលមកដល់កងទ័ពអ៊ុយក្រែនបានវាយបកយ៉ាងខ្លាំងទៅលើកម្លាំងទាហានរុស្ស៊ីវិញចាប់តាំងពីដើមខែកញ្ញារហូតរំដោះបានទឹកដីរបស់ពួកគេជាបន្តបន្ទាប់នៅតំបន់ភីអេសាននិងភីខាងត្បូងប្រទេសរួមទាំងទីក្រុងខឺសុនដែលជាទីក្រុងយុទ្ធសាស្ត្រដ៏សំខាន់បានធ្លាក់ទៅក្រោមការគ្រប់គ្រងរបស់រុស្ស៊ីក្រោយការចាប់ផ្ដើមសង្គ្រាមកាលពីថ្ងៃទី24ខែកុម្ភៈការិយាល័យឧត្តមស្នងការទទួលបន្ទុកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានធ្វើកំណត់ត្រាអំពីជនស៊ីវិលរងគ្រោះថ្នាក់នៅក្នុងសង្គ្រាមអ៊ុយក្រែនមានចំនួន 17,181 នាក់ដែលរាប់បញ្ចូលទាំងអ្នកស្លាប់ចំនួន 6,702 នាក់និងអ្នករងរបួសចំនួន 10,479 នាក់